I like to reserve a table for two please I like to reserve ខ្ញុំត្រូវការកក់តុមួយសម្រាប់មនុស្ស2នាក់សូមមេត្តាអញ្ចឹងបងប្អូនគេមើលពាក្យ reserve reserve នឹងប្រែថាកក់ទុកមុនណា I like មកពីពាក្យ I would like to reserve ខ្ញុំត្រូវការកក់ a table តុមួយ for two សម្រាប់មនុស្ស2នាក់ please សូមមេត្តា when នៅពេលណា tonight យប់នេះ tonight នៅយប់នេះ Can I have a table for two please តើខ្ញុំអាចមានតុមួយសម្រាប់មនុស្ស2នាក់បានទេអូខេអញ្ចឹងអាពាក្យលើនេះបងប្អូនថា I would like to reserve a table for two នេះបងប្អូនអាចប្រើពាក្យថា Can I have តើខ្ញុំអាចមាន a table តុមួយ for two សម្រាប់មនុស្ស2នាក់ please អញ្ចឹងគឺនេះគឺនៅពេលដែលបងប្អូនចូលទៅក្នុងហាងបងប្អូនសួរគេមិនកក់ទេអាហ្នឹងអញ្ចឹង Can I have a table បើសិនយើងមានមនុស្ស2នាក់មានគ្នា2នាក់អញ្ចឹង Can I have a table for two please តើខ្ញុំអាចមានតុមួយសម្រាប់មនុស្ស2នាក់បានទេ Certainly ពិតប្រាកដជាមានណាពិតប្រាកដជាអាចមាន It's is over there it is over there វានៅទីនោះ it is over there វានៅទីនោះ How can I help you How can I help you តើលោកមានការអ្វីអូខេ How can I help you តើលោកមានការអ្វីឬក៏តើលោកត្រូវការអ្វី Please bring me a meal Please សូមមេត្តាយកទឹកដោះគោឲ្យខ្ញុំមួយកែវមកណា bring យកណាយកអីមួយbring me យកឲ្យខ្ញុំ a meal ទឹកដោះគោមួយកែវ What would you like What would you like តើលោកត្រូវការអ្វី Okay What would you like តើលោកត្រូវការអ្វី A bottle of wine A bottle of wine ស្រាមួយដបអញ្ចឹងពាក្យ bottle ហ្នឹងដប A bottle of wine wine ហ្នឹងគឺស្រាមួយដប What can I do for you តើខ្ញុំអាចធ្វើអ្វីសម្រាប់លោកបាន What can I do for you តើខ្ញុំអាចធ្វើអ្វីសម្រាប់លោកបានមានន័យថាតើលោកត្រូវការអ្វីអូខេវាស្មើពាក្យ How can I help you ណាដូចតែគ្នាទេណា Please bring me the bill Please bring me the bill សូមមេត្តាយកបញ្ជីគិតលុយមកខ្ញុំមកណាវិក័យប័ត្រគិតលុយមកខ្ញុំមកអញ្ចឹងពាក្យ bill ហ្នឹងវិក័យប័ត្រគិតលុយពាក្យ bring យក Bring me the bill មានន័យថាយកវិក័យប័ត្រគិតលុយឲ្យខ្ញុំ Would you like to see the menu Would you like to see the menu តើអ្នកត្រូវការមើលម៉ឺនុយទេអញ្ចឹងពាក្យ menu ហ្នឹងគឺម៉ឺនុយឬក៏សៀវភៅមុខម្ហូប Would you like to see the menu តើលោកត្រូវការមើលសៀវភៅមុខម្ហូបទេ Yes please បាទត្រូវការ Yes please បាទត្រូវការ No thanks ទេអរគុណ No thanks ទេអរគុណបើត្រូវការ yes please ទៅបើមិនត្រូវការ no thanks Could you give me the menu please តើអ្នកអាចយកម៉ឺនុយឲ្យខ្ញុំបានទេមានន័យយកបញ្ជីមុខម្ហូបនោះឲ្យខ្ញុំបានទេអញ្ចឹងកាលណាបងប្អូនទារម៉ឺនុយពីអ្នកបម្រើឬក៏ពីម្ចាស់ហាងបងប្អូនអាចប្រើពាក្យ Could you give me the menu please តើអ្នកអាចផ្ដល់ឲ្យខ្ញុំនៅម៉ឺនុយបានទេហើយបើលើគឺអ្នកបម្រើគេសួរយើងឬក៏ម្ចាស់ហាងគេសួរយើង Would you like to see the menu តើលោកត្រូវការមើលម៉ឺនុយទេអូខេហើយបើក្រោមយើងសួរគេវិញ Could you give me the menu please តើអ្នកអាចផ្ដល់ឲ្យខ្ញុំនៅម៉ឺនុយឬក៏បញ្ជីមុខម្ហូបបានទេ Sure ពិតជាបាន May I see the menu please តើខ្ញុំអាចសុំមើលម៉ឺនុយបានទេអូខេយើងប្រើអញ្ចេះក៏បានដែរ Could you give me the menu please ឬក៏ May I see the menu please តើខ្ញុំអាចមើលម៉ឺនុយបានទេមើលបញ្ជីមុខម្ហូបបានទេ Yes there you go បាទឬក៏ចាស់បើស្រី there you go នេះណែអូខេ there you go ប្រែនេះណែកាលណាបងប្អូនហុចអីឲ្យណាម្នាក់បងប្អូនប្រើពាក្យ there you go នេះណែ May I take your order May I take your order តើលោកអាចកម្មង់បានហើយនៅអូខេឬក៏តើខ្ញុំអាចទទួលយកការកម្មង់ពីលោកឬក៏ពីអ្នកបានហើយនៅអញ្ចឹងនេះគឺជាអ្នកបម្រើឬក៏អ្នករត់តុកគាត់សួរអ្នកក៏សួរអតិថិជនណាក៏សួរភ្ញៀវមានបើនិយាយសាមញ្ញខ្មែរយើងគេថាតើលោកអាចកម្មង់បានហើយនៅណា May I take your order កាលណាគេប្រើ may ក្នុងប្រយោគ request អញ្ចឹងគឺវាគួរសមប្រើ may ប្រើ could អញ្ចឹងគឺវាមានសជីវធម៌ណាឬក៏ប្រើ would ហ្នឹងបើប្រើ can គឺវាអត់សូវមានសជីវធម៌ទេអញ្ចឹងគេប្រើ may អីជំនួសអញ្ចឹងទៅណា could អញ្ចឹងទៅ would អញ្ចឹងណា May I take your order ពាក្យ order ហ្នឹងគឺកម្មង់ take order មានន័យថាទទួលការកម្មង់
ឬក៏យកការកំងតើខ្ញុំអាចយកការកំងពីលោកបានហើយនៅ No not yet ទេមិនទាន់បាននៅឡើយទេ not yet មិនទាន់បាននៅឡើយទេ Do you have any special disease តើលោកមានមុខម្ហូបពិសេសទេឬក៏តើអ្នកមានមុខម្ហូបពិសេសទេអញ្ចឹងពាក្យថា special នឹងពិសេស disease នឹងប្រែថាមុខម្ហូបមកពីពាក្យ this មុខម្ហូបកាលណាមុខម្ហូបច្រើនគេថា es អញ្ចឹងទៅព្រោះបញ្ចប់ដោយវាបញ្ចប់ដោយ sh បងហើយពាក្យ special មានន័យថាពិសេស Do you have any special disease តើអ្នកមានតើលោកមានមុខម្ហូបពិសេសទេ Yes I do បាទខ្ញុំមាន I got a lot of special disease ខ្ញុំមានមុខម្ហូបពិសេសជាច្រើនអញ្ចឹងពាក្យ I got នេះមកពីពាក្យ I have got ប្រែថាខ្ញុំមានណា I have got a lot of ប្រែថាច្រើនspecial disease មុខម្ហូបពិសេសជាច្រើន What would you recommend តើលោកផ្ដល់ជាគំនិតអីខ្លះអញ្ចឹងពាក្យ What you recommend ហ្នឹងគឺនៅពេលដែលបងប្អូនឧទាហរណ៍ថាចូលហាងអញ្ចឹងឬក៏ទិញអីមួយបងប្អូនមិនដឹងថាទិញអីទេអញ្ចឹងបងប្អូនឲ្យគេ recommend ឲ្យយើងឲ្យគេផ្ដល់ជាយោបល់ឲ្យយើងណាបងប្អូនអាចសួរថា What would you recommend តើលោកផ្ដល់ជាគំនិតថាម៉េចYou should try shark fin sour soup You should try អ្នកគួរតែសាកល្បងអញ្ចឹង should គួរតែ try សាកល្បងshark ត្រីឆ្លាម fin នឹងព្រុយ sour soup សម្លម្ជូរណា sour នឹងប្រែថាជូរហើយពាក្យ soup សម្លអញ្ចឹងបងប្អូនប្រែពីនេះវិញ You should try លោកឬក៏អ្នកគួរតែសាកល្បងញ៉ាំ soup សម្លម្ជូរត្រីឆ្លាមព្រុយត្រីឆ្លាមណាពាក្យ shark fin sour soup អូខេអញ្ចឹង soup យើងប្រែពីនេះវិញសម្លម្ជូរព្រុយត្រីឆ្លាមអូខេអញ្ចឹងពាក្យ fin នឹងព្រុយសាកត្រីឆ្លាមព្រុយត្រីឆ្លាមណា What's today special តើថ្ងៃនេះមានអីពិសេស What today special តើថ្ងៃនេះមានអ្វីពិសេស Baked fish ត្រីដុតអូខេ baked fish ត្រីដុត What would you like to start with តើអ្នកត្រូវការអ្វីដើម្បីចាប់ផ្ដើមដើម្បីជាការចាប់ផ្ដើមដំបូងណាធម្មតាតើពេលយើងចូលហាងគឺយើងត្រូវការហៅអីមួយមកផ្ដើមសិនណាមកញ៉ាំលេងសិនណាអញ្ចឹង What would you like to start with តើលោកត្រូវការអ្វីតើអ្នកត្រូវការអ្វីដើម្បីជាការចាប់ផ្ដើមដំបូងYes for starter បាទឬចាស់ចឹងសម្រាប់ការចាប់ផ្ដើមដំបូង for starter I like the vegetable soup ខ្ញុំត្រូវការស៊ុបបន្លែសម្លបន្លែណា I like មកពីពាក្យ I would like the vegetable soup ស៊ុបបន្លែ and roasted peanut និងសណ្តែកដីលីងអញ្ចឹងពាក្យ roasted ហ្នឹងគឺមានន័យថាសណ្តែកដីពាក្យ roasted ប្រែថាបំពងឬក៏លីងហើយពាក្យថា peanut ហ្នឹងគឺមានន័យថាសណ្តែកដីអញ្ចឹងបូកចូលគ្នាសណ្តែកដីបំពង roasted peanuts អញ្ចឹង I like vegetable soup ខ្ញុំត្រូវការស៊ុបបន្លែ and roasted peanut និងសណ្តែកដីបំពង What would you like to eat តើលោកត្រូវការញ៉ាំអ្វី What would you like to eat តើលោកត្រូវការញ៉ាំអ្វីពេលនេះគឺគេសួរត្រង់តែម្ដងណា What would you like to eat I like the chicken and chip ខ្ញុំត្រូវការសាច់មាន់និងចំណិតដំឡូងបំពងចំណិតដំឡូងស្រួយណា chicken and chip I like ខ្ញុំត្រូវការ the chicken and chip and also I like some salad ហើយផងដែរខ្ញុំត្រូវការ salad ខ្លះ salad ហ្នឹងគឺញាំបន្លែណា some salad គឺញាំបន្លែខ្លះ What can I get you a drink តើខ្ញុំអាចយកភេសជ្ជៈអ្វីមកឲ្យលោកមានន័យថាតើលោកត្រូវការភេសជ្ជៈអ្វីអញ្ចឹងពាក្យថា drink ភេសជ្ជៈ What can I get you មានន័យថានាំឲ្យនរណាម្នាក់ឬក៏យកមកឲ្យនរណាម្នាក់ get ណាម្នាក់ What can I get you តើខ្ញុំអាចយកអ្វីយកភេសជ្ជៈអ្វីមកឲ្យលោកអូខេ drink ប្រើភេសជ្ជៈវិជ្ជនាមនឹងប្រើភេសជ្ជៈណាបើជា verb ប្រើថាផឹក drink នឹង I like a soup or tea please ខ្ញុំត្រូវការសម្ល
ខ្ញុំត្រូវការតែមួយពែងណាពាក្យ a cup of tea I like a cup of tea ខ្ញុំត្រូវការតែមួយពែង please please ដាក់ឲ្យគួរសមទេ Could I have a napkin please Could I have a napkin please តើខ្ញុំអាចមានកសែងជូតដៃឬកសែងជូតមួយបានទេអញ្ចឹងពាក្យ napkin នេះគឺកូនកសែងតូចៗសម្រាប់ជូតណា Could I have a napkin please តើខ្ញុំអាចមានកូនកសែងមួយបានដែរទេ No thanks ទេមិនបានទេ No thanks ទេមិនបានទេចឹងបងប្អូនកលេចមើលណាក្នុងប្រយោគយើងស្នើសុំដល់គេភាគច្រើនគឺដើម្បីជាការគួរសមគេប្រើពាក្យ would ប្រើពាក្យ could ប្រើពាក្យ may ចឹងណាបងប្អូនដើម្បីវាគួរសមហើយបើយើងប្រើពាក្យ want ឬក៏ប្រើពាក្យ can គឺវាអត់គួរសមទេអូខេបងប្អូនទៅចាំកន្លែងហ្នឹង Could I have a glass of water please នេះគេប្រើ could ទេអានេះគឺជាការគួរសមណាតើខ្ញុំអាចមានទឹកមួយកែវផឹកបានទេអូខេ Could I have a glass of water please អញ្ចឹងពាក្យ a glass of water ប្រើទឹកមួយកែវតើខ្ញុំអាចមានទឹកមួយកែវផឹកបានទេ Yes of course here you are Yes of course បាទឬក៏ចាស់ពិតជាបាន of course នឹងពិតជាបាន here you are នេះណាយកទៅ Would you like something for dessert Would you like something for dessert តើអ្នកត្រូវការរបស់ខ្លះសម្រាប់ជាបង្អែមទេអញ្ចឹងពាក្យ dessert នឹងបង្អែម Would you like តើអ្នកត្រូវការ something របស់ខ្លះ for dessert សម្រាប់ញ៉ាំជាបង្អែមទេអញ្ចឹង dessert ប្រែបង្អែម What dessert do you recommend អូខេ What dessert do you recommend តើបង្អែមអ្វីដែលលោកផ្ដល់ជាគំនិតមើលលោកផ្ដល់ជាគំនិតមើលបង្អែមអីអញ្ចឹងកាលណាបងប្អូនឲ្យគេ recommend គឺមានន័យថាឲ្យគេផ្ដល់ជាគំនិតឲ្យយើងអត់ដឹងថាញ៉ាំអីអញ្ចឹងមើល recommend ឲ្យតិចមើលផ្ដល់ជាគំនិតមើលត្រូវញ៉ាំបង្អែមអីអញ្ចឹងណាបង្អែមអី What dessert តើបង្អែមអ្វី do you recommend តាមដែលអ្នកផ្ដល់គំនិតតាមដែលអ្នកផ្ដល់ជាគំនិតឲ្យតើវាជាបង្អែមអី A piece of chocolate cake please នំខេកមួយដុំអូខេ please ហ្នឹងមិនប្រែទេអាហ្នឹងគេដាក់ដើម្បីគួរសមទេណា piece ហ្នឹងដុំ of chocolate cake នៃនំខេកសូកូឡាអូខេ A piece of chocolate cake មានន័យថានំខេកសូកូឡាមួយដុំ Thank you អរគុណអ្នកហើយ It sound delicious វាស្ដាប់មើលទៅដូចឆ្ងាញ់ណា It sound ស្ដាប់ទៅ delicious ដូចជាឆ្ងាញ់ Anything else for dessert ត្រូវការអ្វីខ្លះទេដើម្បីបង្អែមត្រូវការអ្វីខ្លះទៀតទេសម្រាប់បង្អែម Anything else ប្រែថារបស់ខ្លះ Anything else ត្រូវការរបស់ខ្លះទៀតទេ for dessert សម្រាប់ជាបង្អែម No I don't like dessert thanks ទេខ្ញុំមិនចូលចិត្តបង្អែមទេអរគុណ Would you like to see the dessert menu តើលោកត្រូវការមើលបញ្ជីមុខបង្អែមទេអញ្ចឹងបញ្ជីរាយមុខបង្អែមណា dessert menu Would you like to see តើលោកត្រូវការឬក៏តើអ្នកត្រូវការមើល the dessert menu បញ្ជីរាយមុខបង្អែមទេ No thanks ទេអរគុណហើយ What would you like for dessert តើអ្នកត្រូវការអ្វីសម្រាប់ជាបង្អែម What would you like តើអ្នកត្រូវការអ្វី for dessert សម្រាប់ជាបង្អែម For dessert សម្រាប់ជាបង្អែម I like ice cream please ខ្ញុំត្រូវការការ៉េមអូខេ I like ice cream please ខ្ញុំត្រូវការការ៉េម Do you like something else តើអ្នកត្រូវការរបស់ខ្លះទៀតទេ Do you like something else តើអ្នកត្រូវការរបស់ខ្លះទៀតទេ No I don't need more ទេខ្ញុំមិនត្រូវការទៀតនោះទេ I don't need more អញ្ចឹងពាក្យ need more ត្រូវការថែមទៀតណា need នឹងត្រូវការ more នឹងថែមទៀត No ទេ I don't need more ខ្ញុំមិនត្រូវការថែមទៀតនោះទេ Is everything alright Is everything alright តើអ្វីគ្រប់បែបយ៉ាងវាមិនអីទេឬអញ្ចឹងពាក្យ alright នឹងមិនអី Is everything alright តើអ្វីគ្រប់បែបយ៉ាងវាមិនអីទេឬ Yes everything is so good បាទឬក៏ចាស់អ្វីគ្រប់បែបយ៉ាងគឺវាឆ្ងាញ់ណាវាល្អណាស់គឺវាឆ្ងាញ់ណាស់ so good ហ្នឹងណាបើសិននិយាយពីរបស់ផ្សេងវាល្អណាស់បើសិននិយាយពីអាហារវិញគឺវាឆ្ងាញ់ណាអូខេ Everything is good is so good អ្វីគ្រប់បែបយ៉ាងគឺវាឆ្ងាញ់ណា Can I bring you anything else តើខ្ញុំអាចយកមកឲ្យលោកនៅរបស់ផ្សេងទៀតបានទេ Anything else របស់ផ្សេងទៀតណា Can I bring you anything else
no sang ទេអរគុណ no thank you ទេអរគុណអ្នកហើយ just the bill គ្រាន់តែយកបញ្ជីមកគ្រាន់តែយកបញ្ជីគិតលុយមកបានហើយ just the bill គ្រាន់តែយកបញ្ជីគិតលុយបានហើយនេះគឺរបៀបឆ្លើយខ្លីៗ no thank you ទេអរគុណលោកហើយអរគុណអ្នកហើយ just the bill គ្រាន់តែយកបញ្ជីមុខម្ហូបទៅបានគ្រាន់តែយកបញ្ជីគិតលុយទៅបានហើយអូខេអញ្ចឹងបងប្អូនមេរៀនសន្ទនាទាក់ទងជាមួយនឹងការរៀនភាសាអង់គ្លេសរបស់យើងប៉ុណ្ណឹងគឺដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការតាមដានទស្សនាមេរៀនរបស់យើងខ្ញុំបើសិនជាបងប្អូនពេញចិត្តមេរៀនរបស់យើងខ្ញុំសូមបងប្អូនជួយចុច Subscribe ចុច Share ម្នាក់មួយនិងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនក្រោយៗទៀតបាទសូមអរគុណ